ប្រសិនបើថ្ងៃមួយដៃគូរបស់អ្នកមិនអាចគ្រប់គ្រងអារម្មណ៍របស់គាត់បានល្អទេនឹងធ្វើឲ្យអ្នកឈឺចាប់តើអ្នកនឹងធ្វើអ្វីការដាក់ស្នើនៅថ្ងៃនេះគឺដូចនេះពេលនោះយើងស្រឡាញ់គ្នាយ៉ាងខ្លាំងវាល្អសម្រាប់ខ្ញុំទោះបីជាវាជៀសមិនរួចដែលនឹងមានគ្រាដែលឆ្លោះប្រកែកគ្នាចេញពីដៃយើងក៏យកគ្នាទៅវិញទៅមកដែរអ្នកបាននិយាយថាបន្ទាប់ពីអ្នករៀបការតើវានៅតែល្អយ៉ាងនេះទេជាការពិតណាស់វាគ្រាន់តែជាខ្ញុំឥឡូវនេះខ្ញុំនឹងមិនមកពេលក្រោយទេតោះធ្វើវាទាំងអស់គ្នាប៉ុន្តែខ្ញុំមិននឹកស្មានថាក្រោយរៀបការម្ដាយក្មេកខ្ញុំតែមានការភ្ញាក់ផ្អើលចូលគេងនៅពេលយប់ហើយក្រោកពីព្រលឹមសូម្បីតែពេលព្រឹកម៉ាក់ខ្ញុំមិនប្រាប់អ្នកថាមិនមកឬមានរឿងជាច្រើនបានកើតឡើងចំពោះយើងទីបំផុតម៉ាក់គុំនិយាយថាអ្នកជាអ្នកធ្វើមានសុខភាពល្អខ្ញុំបានផឹកស្រាពិតប្រាកដឈប់ញ៉ាំតើអ្នកកំពុងធ្វើអ្វីមិនអាចរស់នៅក្នុងជីវិតល្អបានទេអ្នកទាំងពីរកុំបង្កើតសំឡេងរំខានអ្នកទិញរបស់ជាច្រើនម្ដងទៀតខ្ជះខ្ជាយលុយតើអ្នកអាចរកលុយបានប៉ុន្មានចំណាយពេលច្រើនពេញមួយថ្ងៃចេញទៅលេងតិចមានសេវាដឹកជញ្ជូនរហ័សទាន់ចិត្តគ្រប់វេនមានកូននៅពេលក្រោយអ្នកមិនបានសន្សំប្រាក់ទេបន្ទាប់មកអ្នកមិនចាំបាច់ព្រួយបារម្ភអំពីវាទេខ្ញុំរកលុយបានទាំងអស់ដោយខ្លួនឯងខ្ញុំទើបតែនិយាយពាក្យពីរបីទៅអ្នកនិយាយតបវិញច្រើនណាស់អ្នកណាដឹងថាកូនខ្ញុំដូចអ្នកម្ដាយក្មេកអ្នកណាដូចអ្នកតើខ្ញុំសុខសប្បាយជាទេឪពុកម្ដាយរបស់អ្នកផ្ដល់រង្វាន់ដល់អ្នកដូចនេះតើអ្នកនិយាយដូចមនុស្សចាស់ទេម៉ាក់មិនដូចអ្នកទេគ្មានអ្វីត្រូវធ្វើនៅថ្ងៃនេះទេអាចនិយាយជាមួយមនុស្សចាស់បានតើអ្នកអាចអត់ធ្មត់បានទេសំឡេងរំខានរាល់ថ្ងៃបើអាហារនេះអាចបរិភោគបានមិនជឿទេចូលចេញពីទីនេះទៅខ្ញុំមិនដែលគិតថាគាត់នឹងធ្វើបាបខ្ញុំទេមិនត្រឹមតែគិតទេតើនេះនៅតែជាមនុស្សដែលស្រឡាញ់ខ្ញុំយ៉ាងទន់ភ្លន់មុនពេលរៀបការមិនយូរប៉ុន្មានគាត់បានសុំទោសខ្ញុំខុសហើយខ្ញុំដឹងថាមានអ្វីខុសជាមួយម្ដាយរបស់ខ្ញុំបានប្រាប់នាងរួចហើយទទួលបានការលែងលះតើការលែងលះបែបណាខ្ញុំមិនអាចរស់នៅដោយគ្មានអ្នកបានទេដូច្នេះមកបុកខ្ញុំមាននរណាម្នាក់ក្រុងនឹងមកខ្ញុំដឹងពេលខ្លះខ្ញុំមិនអាចគ្រប់គ្រងអារម្មណ៍របស់ខ្ញុំបានល្អទេខ្ញុំដឹងទោះខ្ញុំធ្វើយ៉ាងណាក៏មិនគួរដែរខ្ញុំមិនគួរវាអ្នកទេខ្ញុំសន្យាថានឹងមិនកើតឡើងម្ដងទៀតទេខ្ញុំដឹងថាខ្ញុំគួរតែសោកសៅក្នុងការចាកចេញប៉ុន្តែយើងមិនអាចចោលអារម្មណ៍របស់យើងបានទេពេលនោះហើយដែលខ្ញុំដឹងថាខ្ញុំមានផ្ទៃពោះខ្ញុំអាចផ្ដល់ឱកាសឲ្យគាត់បានតែមួយគត់ទៀតបន្ទាប់ពីការផ្សះផ្សាមិនថាខ្ញុំសុំអ្វីទេគាត់ក៏បានសុំពន្យាកំណើតផងដែរអ្នកអាចមានឧត្តមគតិរំខានគាត់ពេលកំពុងញ៉ាំស៊ុបប៉ុន្តែសូមរីករាយចុះអ្នកវិញប្រយ័ត្នខ្ញុំសប្បាយចិត្តឥឡូវនេះគ្រាន់តែរងចាំខ្ញុំគាត់ខ្លាចជាសុភាពរៀបសារមានស្មារតីទទួលខុសត្រូវខ្ញុំសង្ស័យវាបន្ទាប់ពីទាំងអស់អំពើហិង្សារបស់គាត់នៅពេលនោះមកពីខ្ញុំទៅឆ្ងាយពេកប៉ុន្តែពេលវេលាល្អមិនយូរទេក្រោយមកគាត់តែងតែធ្វើការថែមម៉ោងតើអ្នកកំពុងធ្វើផែនការបែបណាយកវាមកវិញដោយអន្ទះសារល្អខ្ញុំដាក់នោះខ្ញុំយល់ថាគាត់លំបាកប៉ុណ្ណាក្នុងការរកលុយចិញ្ចឹមគ្រួសារគាត់មិនយល់ពីខ្ញុំទេការលះបង់នៃការធ្វើជាម្ដាយនៅផ្ទះខ្ញុំគិតថាអ្នកនិយាយប៉ុន្មានដងហើយកុំដាក់ជើងរបស់អ្នកនៅលើតុកាហ្វេខ្ញុំគ្រាន់តែនិយាយថាខ្ញុំហាក់ដូចជាត្រូវបានគេរញ៉េញ៉ៃដោយអ្នកម្ដងទៀតខ្ញុំកំពុងនិយាយជាមួយអ្នកខ្ញុំនឹងនិយាយអំពីវាមួយរយៈតើមានអ្វីខុសបាទគ្រាន់តែសួរគាត់អ្នកមកផ្ទះរាល់ថ្ងៃរីករាយដើរនៅទីនោះម្ដងទៀតតើអ្នកធ្លាប់ជួយខ្ញុំធ្វើកិច្ចការផ្ទះម្ដងទេអ្នកសុំនៅពេលណាខ្ញុំមិនដែលផ្ដល់ឲ្យអ្នកទេពេលណាមិនបង្ហាញមុខអូនតើអ្នកសុំនៅពេលណាខ្ញុំមិនដែលផ្ដល់ឲ្យអ្នកទេពេលណាមិនបង្ហាញមុខអូននោះជាលារបស់ខ្ញុំមកទីនេះដោយសារផឹកស្រាវាគឺជាអ្នកដែលបានសុំឲ្យខ្ញុំមើលថែកូនរបស់គាត់បន្ទាប់មកគុំស្នាក់នៅខាងក្រៅបន្ទាប់ពីខ្លាយជាចៅប្រុសយកវាចេញពីពួកយើងនិយាយបន្តិចទៀតហេតុអ្វីបានជាអ្នកមិនមានភ្នែកខ្ញុំអាចមានអារម្មណ៍ការឈឺចាប់ហូរចេញពីឆ្អឹងប្រពន្ធខ្ញុំខុសហើយប្រពន្ធសុំទោសខ្ញុំបានបើកទ្វារដើម្បីជួយសង្គ្រោះខ្ញុំមិនដឹងមូលហេតុប្រពន្ធខ្ញុំស៊ូទ្រាំនឹងការឈឺចាប់ប្រើកម្លាំងចុងក្រោយរបស់អ្នកដើម្បីគេចចេញប្រពន្ធខ្ញុំខុសហើយប្រពន្ធសុំទោសខ្ញុំបានបើកទ្វារដើម្បីជួយសង្គ្រោះខ្ញុំមិនដឹងមូលហេតុប្រពន្ធខ្ញុំស៊ូទ្រាំនឹងការឈឺចាប់ប្រើកម្លាំងចុងក្រោយរបស់អ្នកដើម្បីគេចចេញតើត្រូវហៅប៉ូលីសទេទៅស្ដាប់ម្ដាយក្មេកកំពុងព្យាយាមសុំទានម៉ាក់លុតជង្គង់ចុះសម្រាប់អ្នកកុំហៅប៉ូលីសកូននៅក្មេងនៅឡើយកុំឲ្យកូនខ្ញុំជាប់គុកគាត់មានឪពុកដែលមិនឆ្លោះសូមខ្ញុំអន់ចិត្តម្ដងទៀតលុតជង្គង់ចុះការលែងលះតើមានអ្វីខុសយើងមានចំនួនតើគាត់មានអ្នកណាទេខ្ញុំមិនមែនទេគាត់អាចវាយខ្ញុំឥឡូវនេះវាយអ្នកខ្ញុំនឹងមើលថាតើវាឈឺអត់ខ្ញុំនឹងទៅរកគាត់ខ្ញុំខឹងហើយសុំទោសខ្ញុំនឹងប្រាប់អ្នកខ្ញុំមានថ្ងៃមួយនេះការលែងលះមិនមែនជាបញ្ហាទេអ្នកបានបន្ថែមការពេញលេញខ្ញុំគិតថាគាត់ពូកែវាអ្នកណាស់
តើអ្នកបាននិយាយអ្វីមួយដើម្បីប្រមាថគាត់ទេកូននៃការលេងលេះរបស់អ្នកអូខ្ញុំមិនមានសុខភាពល្អទេខ្ញុំក៏មិនអាចជួយអ្នកបានដែរគ្រួសាររបស់អ្នកត្រូវតែទទួលស្គាល់ខៃឪពុករបស់អ្នកបានធ្វើអ្វីមួយពីមុនមកត្រឹមត្រូវបន្ទាប់មកខ្ញុំនឹងធ្វើវាមើលចុះខ្ញុំក៏មិនមកដែរឬហើយនៅពេលដែលគាត់ល្អគាត់នៅតែល្អណាស់មែនទេខ្ញុំនឹកអ្វីដែលម្ដាយខ្ញុំនិយាយប្រហែលជានៅក្នុងខែចង់បានគ្រួសារពេញលេញមួយសម្រាប់កូនរបស់នាងខ្ញុំគួរតែសាំនឹងខ្លួនឯងអត់ទោសឲ្យខ្ញុំទេបន្ទាប់ពីការអភ័យទោសលើកទី2គាត់ចាត់ទុកខ្ញុំល្អលើសពីការរំពឹងទុកក៏ធ្វើឲ្យខ្ញុំមានអារម្មណ៍គាត់ពិតជាបានផ្លាស់ប្ដូរដូចអ្នករត់ប៉ុន្តែអ្នករត់យឺតរត់ទៅឆ្ងាយខ្ញុំអនុញ្ញាតឲ្យអ្នករត់ប៉ុន្តែខ្ញុំមិនបានរំពឹងទុកទេការអភ័យទោសគ្មានទីបញ្ចប់គ្រាន់តែធ្វើឲ្យគាត់កាន់តែក្រអឺតក្រទមធ្វើតាមបនជន់ឈ្លីលើបន្ទាត់ខាងក្រោមរបស់ខ្ញុំតើខ្ញុំបាននិយាយវាប៉ុន្មានដងហេតុអ្វីបានជាអ្នកមិនស្ដាប់ខ្ញុំប្រញាប់ហេតុអ្វីបានជាអ្នកតែងតែបង្ខំខ្ញុំហេតុអ្វីបានជាអ្នកខ្ញុំក៏មិនចង់នេះដែរអ្វីដែលត្រូវមើលមិនបានងឺពេលនោះខ្ញុំនៅក្នុងកូនខ្ញុំបានឃើញខ្លួនឯងកាលពីកុមារភាពម្ដាយរបស់ខ្ញុំបានផ្ដល់ឲ្យខ្ញុំនៅគ្រួសារពេញលេញមួយទទួលយកអ្វីគ្រប់យ៉ាងប៉ុន្តែគាត់មិនអាចដូរយកសុភមង្គលរបស់ខ្លួនបានទេគ្រួសារអ្នកនិយាយថាគុំទប់ក្លិនខ្ញុំទ្រាំមិនបានប្រសិនបើអ្នកយកគាត់មកឲ្យអ្នករឿងនេះខ្ញុំហៅវាមើលចុះអ្នកមិនខុសចំពោះខ្ញុំទេកូនរបស់ខ្ញុំនៅក្នុងបរិយាកាសគ្រួសារបែបនេះតើអ្នកពិតជានឹងសប្បាយចិត្តមែនទេបើអ្នករស់នៅក្នុងភាពភ័យខ្លាចហើយធ្វើពេញមួយជីវិតចុះសេចក្តីថ្លៃថ្នូរនិងសុភមង្គលរបស់ខ្ញុំវិញរាល់ពេលដែលខ្ញុំឃើញការដាក់ស្នាដូចនេះខ្ញុំក្រៀមក្រំណាស់នៅពេលដែលយើងធ្វើម្ដងទៀតនៅជីវិតនៅក្នុងវដ្តនៃអំពើហិង្សានិងការផ្សះផ្សាកំហុសខ្លាំងនឹងធ្វើឲ្យយើងខុសវាជាការល្អសម្រាប់អ្នកដទៃក្នុងការធ្វើវាម្ដងកាលជាភស្តុតាងនៃសេចក្តីស្រឡាញ់សូមឲ្យអ្នកខកចិត្តទាញយកប្រយោជន៍ពីរឿងនេះធ្វើបាបយើងមិនចេះចប់មានម្ដាយច្រើនពេកនៅក្នុងសង្គមនេះលះបង់ខ្លួនឯងញាប់ញ័រអស់មួយជីវិតខ្ញុំគិតថាខ្ញុំគ្រាន់តែចង់ឲ្យកូនរបស់ខ្ញុំជាថ្នូរនឹងការលេងជាមួយអ្នកដទៃកូននឹងសប្បាយចិត្តប៉ុន្តែភ្លេចកូនរបស់យើងក៏សង្ឃឹមដែរម្ដាយអាចស្វែងរកសុភមង្គលផ្ទាល់ខ្លួនគិតអំពីខ្លួនអ្នកបន្ថែមទៀតសូមចងចាំថាមានតែសូនដងនឹងរាប់មិនអស់នៃអំពើហិង្សាក្នុងគ្រួសារវាមិនដែលមានការងារធ្វើទេវាជាឧក្រិដ្ឋកម្មពិតប្រាកដចាប់ពីពេលនេះវាបាត់បង់ពាណិជ្ជកម្មយើងគួរតែលើកអាវុធ